មួយនឹងទឹកថាវាអាចឡើងមកដល់កន្លែងនេះពួកយើងអង្គុយនេះឬមួយកន្លែងនេះបោះតង់ដែរអត់ហើយពួកគាត់ក៏បានប្រាប់យើងថាកុំភ័យកុំបារម្ភអីចំពោះទឹកគឺមិនដែលឡើងមកដល់កន្លែងពួកយើងអង្គុយកន្លែងតគាត់នោះទេតែលោកព្រឹកឡើងនោះគឺទឹកនោះវាមានការឡើងខុសពីអ្វីដែលយើងលំទឹកទឹកហើយទឹកនេះឡើងគឺដោយសារតែមើលភ្លៀងតាំងពីពេលយប់ថ្ងៃទី11ម៉ោងប្រហែលជា2យប់រហូតដល់ភ្លៀងរហូតដល់ព្រឹកហើយទឹកក៏បន្តហក់ឡើងរហូតដល់កន្លែងដែលយើងអង្គុយនោះក៏នាំគ្នាចាប់ផ្ដើមប្រមូលអីវ៉ាន់ចេញដើម្បីសុវត្ថិភាពពលរដ្ឋអស់គ្នាផងដែរបាទតែបណ្ដាចំណុចកន្លែងនេះក៏មានបងប្អូនយើងខ្លះที่ខមមិនសួរឃើញសភាពទឹកឡើងបែបហ្នឹងហើយហេតុអីបានជាមិននាំគ្នារត់ចេញនាំគ្នាយកអីវ៉ាន់ចេញឲ្យទាន់ពេលវេលាមូលហេតុហ្នឹងគឺម្ចាស់កន្លែងពូម្ចាស់កន្លែងហ្នឹងគាត់បាននិយាយថាចំពោះស្ថានភាពទឹកនេះបើសិនជាមិនអត់ភ្លៀងគឺវាអាចនឹងស្រកមកវិញនៅក្នុងរយៈពេលតែ 3-4 ម៉ោងទេអញ្ចឹងកម្មវិធីនេះគឺវាស្ថិតនៅក្នុងពេលព្រឹកអញ្ចឹងដោយសារតែពួកយើងគិតថាទឹកវានឹងអាចស្រកទៅវិញក្នុងរយៈពេល 3-4 ម៉ោងក៏ពួកយើងក៏អត់មាននាំគ្នាស្វែងរករត់ចេញឬក៏យកឲ្យបានចេញទៅក្រៅដែរតែប្រហែលជាម៉ោង12ម៉ោង1គឺទឹកនោះក៏ចាប់ផ្ដើមខ្លាំងឡើងបន្ថែមទៀតហើយក៏បានធ្វើឲ្យវាយបំបាក់ស្ពាននេះយកទៅពាក់កណ្ដាលហើយនេះហើយជាមូលហេតុដែលពួកយើងមិនអាចឆ្លងទៅវិញបានហើយកន្លែងនេះគឺមានបងប្អូនយើងគាត់មកលេងហើយដោយសារតែយើងនៅឆ្ងាយពីគ្នាហើយទឹកបន្តកើនឡើងយើងខ្លាចទឹកឡើងដល់ក៏យើងឲ្យសញ្ញាទៅពួកគាត់ដើម្បីលើកម៉ូតូយើងឡើងទៅលើហើយក៏សូមអរគុណពួកគាត់ឡងទៀតដែលយល់វិក័យវិការពួកយើងឲ្យបានអូនម៉ូតូយើងទៅលើហើយចំណុចនេះគឺម៉ោង5ជាងគឺទឹកគឺនៅតែបន្តឡើងដដែលគឺអត់ស្រកទេដោយសារមេឃភ្លៀងរហូតដោយបងប្អូនបានឃើញអញ្ចឹងហើយកាន់មកដល់កន្លែងនេះគឺដល់ពេលយប់គឺពួកយើងក៏បាននាំគ្នាពិភាក្សាជាមួយពូម្ចាស់តំបន់ម្ចាស់កន្លែងដើម្បីរកវិធីសាស្ត្រផ្សេងដើម្បីឲ្យពួកយើងបានចេញនៅពេលយប់តែដំណោះស្រាយនេះគឺអត់មានទេគឺដោយសារតែទឹកទៅនៅតែឡើងដដែលហើយបន្ទាប់មកពូម្ចាស់កន្លែងគាត់ក៏បានតាក់ទងទៅខាងបងសមត្ថកិច្ចដើម្បីផ្ដល់ជាព័ត៌មានថាពួកយើងបានជាប់គេនៅត្រៃម្ខាងហើយម៉ូតូពួកយើងក៏នៅខាងត្រៃម្ខាងទៀតអញ្ចឹងដើម្បីសុវត្ថិភាពក៏បងសមត្ថកិច្ចគាត់ចុះមកជួយយាមម៉ូតូពួកយើងទាំងយប់ហើយបន្ទាប់ពីពួកយើងបានរកទីទួលសុវត្ថិភាពដើម្បីសម្រាប់ហើយមកដល់ព្រឹកឡើងក៏យើងនាំគ្នាប្រមូលអីវ៉ាន់ចេញដើម្បីទៅរកកន្លែងឆ្លងហើយទឹកនោះក៏បានស្រកបានប្រហែលជា2ម៉ែត្រហើយសម្រាប់ស្បៀងនេះគឺយើងសោពីល្ងាចបាយកោជាមួយឆៃពៅហើយយើងទៅហូបនៅពេលព្រឹកដោយសារតែពួកយើងស្បៀងពួកយើងត្រៀមទុកសម្រាប់តែមក